ភ្នំហ្វាំងជីងឬហ្វាំងជីងឆាន់របស់ប្រទេសចិន គឺជាទីតាំងគួរឲ្យភ្ញាក់ផ្អើលមួយ ដែលត្រូវបានគេស្គាល់ថាជាប្រាសាទមេឃឬនគរពុទ្ធសាសនានៅលើពពកវាជាទីតាំងបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO ដែលមានភាពល្បីល្បាញដោយសារតែសម្រស់ធម្មជាតិដ៏អស្ចារ្យនិងមានសារៈសំខាន់ខាងពុទ្ធសាសនា នៅលើកំពូលភ្នំ Red Clouds Golden Summit ដែលជាកំពូលភ្នំខ្ពស់បំផុត មានប្រាសាទពុទ្ធសាសនាពីរស្ថិតនៅដាច់ពីគ្នាហើយភ្ជាប់ដោយស្ពានថ្មតូចចង្អៀតប្រាសាទទាំងពីរនេះគឺ Sakyamuni Hall និង Maitreya Hall តំណាងអនាគត ការសាងសង់ប្រាសាទទាំងនេះនៅលើកំពូលភ្នំដ៏ខ្ពស់បែបនេះពិតជាអស្ចារ្យណាស់ ភ្នំហ្វាំងជីងត្រូវបានគ្របដណ្ដប់ដោយពពកនិងអោបដែលបង្កើតបានជាទេសភាពដ៏អត្តកំបាំងនិងស្រស់ស្អាតហាក់ដូចជាប្រាសាទទាំងនោះអណ្ដែតលើអាកាសភ្នំហ្វាំងជីងគឺជាដែនធម្មជាតិដ៏សំខាន់មួយ ដែលមានជីវចម្រុះដ៏សម្បូរបែបរួមមានប្រភេទរុក្ខជាតិនិងសត្វជាច្រើនប្រភេទរួមទាំងស្វាច្រមុះស្រួចគួយស៊ូផងដែរ ដើម្បីទៅដល់កំពូលភ្នំអ្នកទស្សនាអាចដើរឡើងជណ្ដើរជាង8000កាំដែលជាបទពិសោធន៍ដ៏លំបាកប៉ុន្តែក៏ជាបទពិសោធន៍ដ៏អស្ចារ្យផងដែរក្រៅពីនេះក៏មានជម្រើសជិះ cable car ផងដែរភ្នំហ្វាំងជីងត្រូវបានចាត់ទុកថាជាភ្នំសក្ការៈបូជាមួយក្នុងចំណោមភ្នំសក្ការៈបូជាសំខាន់សំខាន់ទាំង5របស់ប្រទេសចិន ភ្នំហ្វាំងជីងមិនមែនជាកន្លែងទាក់ទាញទេសចរប៉ុណ្ណោះទេប៉ុន្តែក៏ជាទីតាំងដ៏ពិសេសនិងជាអច្ឆរិយៈធម្មជាតិដែលបង្ហាញអំពីភាពអស្ចារ្យនៃធម្មជាតិនិងការបដិញ្ញាចិត្តរបស់មនុស្សផងដែរ។